ตอนสมัยนี้ก็บ้านเนี่ยเนี่ยให้ทานลงเลยแต่ตามบัตรจำเรียงบักกี้ต่อมาน่าชุบเชียงชุบไอ้แต่เตี้ยมาคิดแล้วตอนนั้นเขาก็
ចុះឯងដឹកម្លឹងម្លឹងហើយឡានជាងនឹងទៅរួចដែរអីនេះឡានហ្នឹងគេសម្រាប់ដឹកជាងតែដាក់ច្រើនជាងហ្នឹងកុំអីដែរមកជិះទៅប៉ណ្ណឹងឯងប៉ណ្ណឹងមកចុះមកដឹកមកចុះមកចុះមកចុះអឺចុះស្រួលមកប៉ើហ្នឹងបាត់អឺអបាត់អឺអបាត់អឺអោតោះយើងតោះតោះបាញ់ខែងឯងថាឡានយើងដឹករួចមែនហ្នឹងហើយវាឃើញវាដាក់ច្រើនពេកវាធ្ងន់ខ្លាំងដឹកពីរួចហ្នឹងណាមែនអា Ford XLT នេះណាវាមាន option នេះសម្រាប់ដឹកធ្ងន់ហើយនឹងសណ្ដោងដូចខ្ញុំប្រាប់ឯងពីមុនអញ្ចឹងណាអឺអញ្ចឹងមិនន័យថាយើងអ្នកច្រើនពេកវាធ្ងន់ហើយដឹកពីរួចហ្នឹងណាមែនអា Ford XLT នេះណាវាមាន option នេះសម្រាប់ដឹកធ្ងន់ហើយនឹងសណ្ដោងដូចខ្ញុំប្រាប់ឯងពីមុនអញ្ចឹងណាអឺអញ្ចឹងមិនន័យថាយើងអ្នកច្រើនពេកវាធ្ងន់ហើយដឹកពីរួចហ្នឹងណាមែនអា Ford XLT នេះណាវាមាន option នេះសម្រាប់ដឹកធ្ងន់ហើយនឹងសណ្ដោងដូចខ្ញុំប្រាប់ឯង